បាទសូមគោរពនឹងជម្រាបសួរពុកម៉ែបងប្អូនថ្ងៃនេះខ្ញុំមានរូបមន្តថ្មីមួយដែលធ្វើឲ្យបងប្អូនមានកម្លាំងខ្លាំងក្លាផ្នែកផ្លូវភេទហើយនឹងមានកម្លាំងក្នុងការធ្វើការងារផងដែរដែលខ្ញុំរូបមន្តហ្នឹងគឺមិនច្រើនទេបងប្អូនមានតែពីរមុខហ្នឹងទេគឺផ្លែអាឡឹកបាទផ្លែអាឡឹកជាមួយនឹងខ្ញីរបស់យើងបាទអញ្ចឹងបងប្អូនដឹងហើយថាខ្ញីហើយនឹងអាឡឹកបងប្អូនអាចស្រួលរកទេបងប្អូនរកទិញបានឬក៏មានខ្លួនឯងបងប្អូនអាចធ្វើបានអនុវត្តបានដោយគ្រាន់តែបងប្អូនចិត្តទុំម្លាក់យកខាងក្នុងមកចិត្តសម្បកវាហើយយើងឈូសយកទឹកបាទឈូសឲ្យម៉ត់មកយើងជាត់យកទឹកយើងចិត្តដាក់កែវចូលក្នុងទឹកបន្ទាប់មកទៀតបងប្អូនចិត្តខ្ញីឲ្យស្អាតបាទចិត្តខ្ញីឲ្យស្អាតមកហើយយើងឈូសជាមួយនឹងទឹកអាឡឹកនឹងឯងបន្ទាប់មកយើងត្រាំរយៈពេល5នាទីទៅ10នាទីឬក៏អាច20នាទីបន្ទាប់មកយើងសម្រិតយកទឹកទាំងអស់សម្រាប់យកទឹកទេពីព្រោះតែខ្ញីពេលយើងកោតទៅវាអាចមានដុំខ្លះអញ្ចឹងយើងសម្រាប់យកទឹកទេសម្រាប់យកទឹកហើយយើងបរិភោគក្រោយពេលបាយឬក៏មុនបាយក៏បានដែរប៉ុន្តែយើងបរិភោគជារៀងរាល់ថ្ងៃទៅវាធ្វើឲ្យយើងមានកម្លាំងផ្នែកផ្លូវភេទហើយនឹងកម្លាំងបន្ថែមទៀតបាទសូមអរគុណសម្រាប់ការទស្សនានៅវីដេអូមួយនេះហើយកុំភ្លេចជួយចែករំលែកទៅដល់សាច់ញាតិបងប្អូនដើម្បីគាត់ដឹងហើយគាត់បានអនុវត្តដើម្បីគាត់មានកម្លាំងខ្លាំងក្លាផងដែរហើយអរគុណសម្រាប់ការទស្សនាវីដេអូមួយនេះលោកគ្រូអរគុណច្រើនបាទសូមកុំភ្លេចចែករំលែកផងជម្រាបលាហើយកុំភ្លេចចុច Subscribe Channel លោកគ្រូមួយផងនៅពេលដែលចុចហើយវានឹងទទួលបាននៅវីដេអូថ្មីទៀតអញ្ចឹងកុំភ្លេចចុចទាំងអស់គ្នាបាទសូមអរគុណសូមជម្រាបលា